អគ្គនាយកដ្ឋានគយប្រមូលពុនបានជាង4លានដុល្លារពីរថយន្តជាង2000គ្រឿងក្នុងរយៈពេល15ថ្ងៃខែនេះស្លាកក្រែនវីយូជឿជាក់លើទេពកោសល្យបុត្រធីតារបស់អស់លោកអ្នកអគ្គនាយកដ្ឋានគយបានប្រមូលពុននិងអាករលើរថយន្តចង្កូតឆ្វេងនិងចង្កូតស្ដាំគ្មានពុនមានស្រាប់ក្នុងប្រទេសដែលនៅសេសសល់ដោយពុំតម្រូវឲ្យកែចង្កូតបានប្រមាណ4គបៀ33លានដុល្លារពីរថយន្តអត់ពុនជាង2000គ្រឿងដោយគិតចាប់ពីថ្ងៃទី1ខែកក្កដាដល់ថ្ងៃទី 18ខែកក្កដាអគ្គនាយកដ្ឋានគយនិងរដ្ឋកោបានបញ្ជាក់ថាក្នុងចំណោម2រថយន្តអត់ពុនជាង2000គ្រឿងនេះមានរថយន្តចង្កូតស្ដាំសរុបចំនួន2660គ្រឿងបានមកចុះបញ្ជីក្នុងនោះរថយន្តបានបងពុនអាករុយរលមានចំនួន1ភៃ9គ្រឿងរីឯរថយន្តមិនទាន់បានបងពុនអាករមានចំនួន1330គ្រឿងចំណែករថយន្តចង្កូតឆ្វេងដែលត្រូវបានអនុញ្ញាតឲ្យចូលមកបំពេញកាតព្វកិច្ចពុនអាករដោយមិន ពីនៃមានចំនួនត្រឹមតែ15គ្រឿងប៉ុណ្ណោះក្នុងរយៈពេល7ដប់ខែមកនេះអគ្គនាយកដ្ឋានគយនិងរដ្ឋកោកម្ពុជាប្រមូលពុនអាករបានប្រមាណជាង76លានដុល្លារពីម្ចាស់រថយន្តគ្មានពុននាំចូលទាំងរថយន្តចង្កូតឆ្វេងនិងចង្កូតស្ដាំដែលច្រកក្រោមស្លាកលេខផ្សេងៗជាង9000គ្រឿងជាមួយគ្នានេះអគ្គនាយកដ្ឋានគយនិងរដ្ឋកោបានប្រាប់ឲ្យម្ចាស់រថយន្តចង្កូតស្ដាំគ្មានពុនមានស្រាប់ក្នុងប្រទេសដែលនៅសេសសល់ទាំងអស់ត្រូវរុះរាន
ហើយបានយ៉ាងយូរត្រឹមថ្ងៃទី31ខែកក្កដាឆ្នាំ2022បើមិនដូច្នោះទេមន្ត្រីគយនិងរដ្ឋកកម្ពុជាលើកឡើងខាងលើនេះគឺអនុលោមតាមប្រសាសន៍នឹងការសម្រេចដ៏ខ្ពង់ខ្ពស់របស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសជាណាចក្រកម្ពុជាស្ដីពីការអនុញ្ញាតឲ្យប្រមូលពន្ធនិងអាករលើរថយន្តចង្កូតស្នាំគ្មានពន្ធមានស្រាប់ក្នុងប្រទេសដែលនៅសេសសល់ដោយពុំតម្រូវឲ្យកែចង្កូតនិងការអនុញ្ញាតឲ្យបន្តប្
good foundation with phonics, with the very beginning of to learn for reading. ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះនៅសាលារៀនក្រែនវីយូសាលារៀនក្រែនវីយូមានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាសស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀនក្រែនវីយូមានបញ្ចុះតម្លៃ 10% ទៅដល់ 30% វគ្គសិក្សាថ្មីគឺចាប់ផ្ដើមចូលរៀននៅថ្ងៃទី21ខែ4ឆ្នាំ2022មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះចូលរៀននៅសាលារៀនក្រែនវីយូគឺមានទីតាំងស្ថិតនៅខាងជើងវត្តទួលមានចម្ងាយ20ម៉ែត្រឬក៏អាចតំណងតាមរយៈលេខទូរស័ព្ទ070 438 439ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ078 438 439សូមអរគុណ